ចឹងមេរៀនរបស់យើងថ្ងៃនេះគឺមេរៀនសមាមាត្រខ្លឹមសារយើងលំហាត់ចូលគូសសញ្ញាគ្រីសក្នុងប្រអប់ចំពោះសមាមាត្រអញ្ចឹងពាក្យថាសមាមាត្របានន័យថាម៉េចសមាមាត្រគឺបានន័យថាផលធៀបពីរស្មើគ្នាអញ្ចឹងមើលលំហាត់ក2/5ស្មើ3/5តើប្រភេទពីរហ្នឹងសមាមាត្រគ្នាដែរឬទេចាអញ្ចឹងយើងគិតថាអញ្ចេះ2/5ហើយនឹង3/5អញ្ចឹង2ចែកឲ្យ5ស្មើ3ចែកឲ្យ5ដែរឬទេចាគឺអត់ទេអញ្ចឹងប្រភេទពីរហ្នឹងគឺមិនមែនសមាមាត្រទេអញ្ចឹងយើងគូខ្វែងលំហាត់ខ2/5និង4/10អញ្ចឹងមើលប្រភេទទាំងពីរហ្នឹងតើស្មើគ្នាដែរឬទេអញ្ចឹងយើងរៀនរួចហើយប្រភេទមួយគឺយើងអាចគុណនឹងចំនួនមួយបានន័យថាយើងអាចរកពហុគុណរបស់ចំនួននីមួយៗនឹងបានចំណែកឯប្រភេទធំនេះយើងអាចរកតួចែករួមរបស់តួនីមួយៗបានអញ្ចឹងនៅពេលដែលយើងធ្វើនេះគឺយើងកូនត្រូវចងចាំថាប្រភេទតូចដើម្បីក្លាយទៅជាប្រភេទធំគឺយើងត្រូវគុណចំណែកប្រភេទធំចង់បានទៅជាប្រភេទតូចគឺត្រូវចែកអញ្ចឹងមើល2តូចជាង4អញ្ចឹង2គុណនឹងប៉ុន្មានចេញ4 2គុណនឹង2 2គុណនឹង2 4 5គុណនឹង2 10អញ្ចឹងនៅពេលដែលយើងគុណនឹង2ទៅប្រភេទទី1នេះក្លាយទៅជាប្រភេទទី2អញ្ចឹងប្រភេទហ្នឹងសមាមាត្រគ្នាដែរឬទេអញ្ចឹងប្រភេទហ្នឹងនៅប្រភេទទី1បើសិនជាយើងគុណទៅក្លាយទៅជាប្រភេទទី2បានន័យថាប្រភេទហ្នឹងសមាមាត្រគ្នាលំហាត់ក7/9 14/18អញ្ចឹង7តូចត្រូវគុណនឹងត្រូវគុណទៅចេញប្រភេទធំអញ្ចឹង7គុណនឹងប៉ុន្មានចេញ14 7គុណនឹង2អញ្ចឹង7គុណនឹង2ឃើញ14 9គុណនឹង2ឃើញ15 3អញ្ចឹងប្រភេទហ្នឹងគឺសមាមាត្រគ្នាលំហាត់ខ3ធៀបជាមួយនឹង9ហើយមួយទៀតគឺ9ធៀបនឹង3អញ្ចឹង3ធៀប9និង9ធៀប3ស្មើគ្នាដែរឬទេបើសិនជាអត់ច្បាស់យើងដូរទៅ3ធៀបនឹង9អញ្ចឹងអាចសរសេរថា3/9ស្មើ9/3អញ្ចឹងយើងមើល3/9ហើយនឹង9/3តើស្មើគ្នាដែរឬទេគឺអត់ស្មើទេអញ្ចឹងបើសិនជាមិនស្មើទេអញ្ចឹងផលធៀបហ្នឹងគឺមិនមែនជាសមាមាត្រលំហាត់ង2/7 4/14 16/56អញ្ចឹង2ធ្វើម៉េចបញ្ចេញ4ចាគុណនឹង2 2គុណនឹង2 4 7គុណ2ឃើញ10 14អញ្ចឹង2ហ្នឹងឃើញហើយប៉ុន្តែយើងត្រូវគិតប្រភេទនេះមួយទៀតបើសិនជាប្រភេទនេះมันអាចស្មើនឹងប្រភេទនេះទេគឺមិនមែនជាសមាមាត្រទេអញ្ចឹងតួលុះត្រាតែប្រភេទទាំង3ហ្នឹងស្មើគ្នាទៅជាសមាមាត្រអញ្ចឹង2ធ្វើម៉េចបានចេញ16បានទេចា2គុណនឹងប៉ុន្មានចេញ16គឺគុណនឹង5 8អញ្ចឹង7 8ដង56អញ្ចឹងប្រភេទហ្នឹងគឺស្មើគ្នាហើយប្រភេទនេះមិញស្មើប្រភេទនេះអញ្ចឹងប្រភេទនេះស្មើប្រភេទនេះបានន័យថាប្រភេទទាំង3ហ្នឹងគឺស្មើគ្នាអញ្ចឹងប្រភេទហ្នឹងគឺសមាមាត្រគ្នាលំហាត់ច4/8ស្មើ8/16ស្មើ10/18អញ្ចឹងយើងសង្កេតមើល4គុណនឹងប៉ុន្មានឃើញ8ហ៎4គុណនឹង2ឃើញ5 8 8គុណនឹង2ឃើញ15 6ចភាគទី3 4គុណនឹងប៉ុន្មានឃើញ10ទេអត់8គុណនឹងប៉ុន្មានឃើញ10អត់អត់ អញ្ចឹងបើសិនជាអត់ទេប្រភេទហ្នឹងមិនមែនជាសមាមិនមែនជាសមាមាត្រទេលំហាត់ឆ3ភាគ8 12ភាគ32 15ភាគ40អញ្ចឹងកូនមើលឥឡូវយើងមើល3ភាគ8 3គុណនឹងប៉ុន្មានចេញ12អត់ចា3គុណនឹងគុណនឹង4អញ្ចឹង8 4ដង32 12ធ្វើម៉េចមិនចេញ15ហ៎គុណនឹងប៉ុន្មានចេញ15ហ៎អត់ទេ32គុណប៉ុន្មានចេញ40អត់អត់ក៏ប៉ុន្តែប្រភេទទី1នេះ3គុណនឹងប៉ុន្មានចេញ15 3គុណនឹង5អញ្ចឹងបើ3គុណនឹង5 8គុណនឹង5 8គុណ5ឃើញ40អញ្ចឹងប្រភេទនេះហើយនឹងប្រភេទនេះស្មើគ្នាប្រភេទនេះហើយនឹងប្រភេទនេះស្មើស្មើគ្នាអញ្ចឹងប្រភេទហ្នឹងគេហាក់ហាប្រភេទហ្នឹងគឺសមាមាត្រសមាមាត្រគ្នា។